បញ្ហាមិនចេះចប់ដរាបណានៅមានជីវិតអ្នកនៅតែជួបបញ្ហាជារៀងរហូតហើយបញ្ហាពេចច្រើនអាស្រ័យទៅលើសម្ពាយបុណ្យសម្ពាយបាបដែលអ្នកបានសាងបើអ្នកបានសាងបាបកម្មច្រើនអ្នកជួបរឿងក៏ច្រើនដែរដោះពីមួយចូលមួយមិនចេះចប់មិនចេះហើយឡើយហើយបើអ្នកមួម៉ៅថែមអ្នកកើតទុក្ខកាន់តែខ្លាំងអ្នកណាក៏មានបញ្ហាដែរទៅដល់ណាក៏មានបញ្ហាដែរអ្នកក្រក៏មានបញ្ហាអ្នកមានក៏មានបញ្ហាកុំខ្លាចវាអីជីវិតមានបញ្ហាជារឿងធម្មតាគ្មានអីចម្លែកផងយើងជួបរឿងយើងគេជួបរឿងគេមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីបើជួបរឿងណាដោះរឿងនឹងទៅប្រឹងដោះឲ្យអស់ពីសមត្ថភាពរបស់អ្នករួចប្រាប់ខ្លួនឯងថាខ្ញុំអស់ត្រឹមហ្នឹងហើយរៀនរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានកុំទម្លាប់បន្ទោសខ្លួនឯងឬបន្ទោសអ្នកណាអ្នកណីឡើយធ្វើម៉េចបើយើងមានសមត្ថភាពត្រឹមតែប៉ុណ្ណឹងអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេបញ្ហាមិនចេះតែបានដោះស្រាយតាមចិត្តអ្នកប្រាថ្នាគ្រប់រឿងឡើយសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចជួយដោះស្រាយបញ្ហាឲ្យមនុស្សបានគ្រប់គ្នាដែរម្យ៉ាងទៀតបើអ្នកដោះហើយឲ្យវាចប់ទៅកុំនៅរសេមរសាមរវិមរវៀមរំលឹករំលើកវាច្រើនពេកព្រោះវានាំឲ្យក្តៅក្រហាយគួរត្រៀមខ្លួនទទួលដោះរឿងផ្សេងទៀតមិនដូច្នោះទេរឿងនឹងច្របូកច្របល់ដោះមិនចេះចប់មិនចេះហើយឡើយដោយសារតែអ្នកប្រមូលវាមកច្របូកច្របល់គ្នាច្រើនពេកជីវិតជួបរឿងអីចឹងឯងប្រឹងទៅប្រឹងបំពេញភារកិច្ចរបស់អ្នកឲ្យអស់ពីសមត្ថភាពប្រឹងរហូតដល់ថ្ងៃដែលអ្នកត្រូវលាពិភពលោកនេះទៅ